ការប្រកួតចាប់ផ្ដើមដោយចេញពី home sport ទៅមុនបាទនេះគឺជាការសុបបាល់បញ្ចូលទីបាទដោយកីឡាករលេខ9បាទគឺកីឡាករតុងច័ន្ទមនីបាទបើកឆាកឲ្យក្រុម home sport នាំមុខមុន 1-0 បាទក៏ប៉ុន្តែមិនបានប្រមាណផងបាទក្រុម Panda ក៏តាមបានស្មើមកវិញបាទគឺជាការសុបបាល់បញ្ចូលទីដោយកីឡាករអែមធូនីបាទនេះគឺជាការវាយលុកទៅវិញបានលឿនលឿនផងដែរបាទក៏ប៉ុន្តែគួរសោកស្ដាយបាទត្រង់នេះច័ន្ទមនីមិនអាចសុបបាល់បញ្ចូលទីបានបាទត្រង់នេះធូនីបាទព្យាយាមសុបបាល់ក៏ប៉ុន្តែត្រូវអ្នកចាំទីរបស់ Home Sport អាចសង្គ្រោះបាល់បានបាទក្រុម Home Sport ក៏ធ្វើការវាយលុកទៅសាច់ថ្មីម្ដងទៀតហើយគ្រាប់ទី2រកបានសម្រេចបាទដោយកីឡាករតុងច័ន្ទមនីដែរបាទបាទទីបំផុតតុងច័ន្ទមនីបាទជាអ្នករកគ្រាប់បាល់ទី3បាទ hat trick បាទឲ្យក្រុម Home Sport Original បាទតែមុននឹងបញ្ចប់ការប្រកួត Panda FC បាទក៏តាមបានមកគ្រាប់មកវិញបាទដូច្នេះសរុបគ្រាប់បាល់ដែលក្រុមទាំងសងខាងសុទ្ធគ្នាទៅវិញទៅមកគឺចំនួន5គ្រាប់បាទត្រង់នេះហើយគឺជាការផ្លត់ស្នៀតឲ្យចូលទីខ្លួនឯងពីខ្សែការពាររបស់ខាងក្រុម Panda បាទលេខ4បាទអុកសរីរតនៈត្រង់នេះមួយជើងឆ្វេងឡងទៅគាត់កាប់មួយជើងឆ្វេងពីជ្រុងខាងឆ្វេងដល់ពីទូទៀតបាទបំប៉ោងសំឡាញ់ទីថាចូលមុំល្អមែនទែនបាទប្រឡោះទូចប៉ុន្តែសុទ្ធនឹងក៏បានល្អហើយត្រង់នេះម្ដងទៀតគឺការទាត់មួយជើងស្ដាំថែមមួយជើងស្ដាំទៀតពីតុងច័ន្ទមូនីបាទដាក់ចាំទីរបស់ខាងក្រុម Panda ឲ្យជួយបានច្រើនក៏វែងមកត្រង់នេះបាទអ្នកចាំទីចង់ផ្លត់ស្នៀតបាទតែតើប៉ាប្រកូលទីទាត់ស្ដាំពីគឹមហាប់ត្រង់នេះតុងច័ន្ទមូនីម្ដងទៀតអត់បានល្អហើយត្រង់នេះមកជើងឆ្វេងបាទដាក់ចាំទី Panda គឺភាចានគឺជួយបានច្រើនបាទឱកាសមានច្រើនទៅវិញទៅមកប៉ុន្តែគ្រាប់បាល់នៃការសុទ្ធបញ្ចូលទីសម្រាប់ការប្រកួតវគ្គទី2